ត្រីចំហុយបន្លែនេះរសជាតិវាគឺឆ្ងាញ់មួយបែបដែរបងប្អូនជាពិសេសយើងបានជ្រលក់ជាមួយនឹងទឹកជ្រលក់ជូរប្រៃហឹរទៀតហួយដឹងតែអែមតែម្ដងជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះបងប្អូនទៅផ្សារទិញបានត្រីបានបន្លែយើងអត់ដឹងធ្វើអីកុំភ្លេចទេបងប្អូនត្រីចំហុយបន្លែហើយបើសិនណាជាបងប្អូនចង់ចេះពីរបៀបក្នុងការធ្វើទាំងត្រីចំហុយបន្លែហើយនឹងទឹកជ្រលក់ណាសូមមើលវីដេអូមួយនេះពីដើមដល់ចប់បងប្អូននឹងចេះពីរបៀបធ្វើវាញ៉ាំឲ្យបានឆ្ងាញ់ហើយរបៀបក្នុងការធ្វើវិញក៏ងាយងាយទៀតបងប្អូនហើយត្រីដែលបងប្អូនយកមកធ្វើអត់ចាំបាច់យកត្រីក្រហមដូចខ្ញុំទាំងស្រុងទេបងប្អូនអាចយកជាត្រីរ៉ស់ឬក៏ត្រី planning ក៏បានទៅតាមការចូលចិត្តរបស់បងប្អូនណាហើយបន្លែក៏ដូចគ្នាដែរបងប្អូនបងប្អូនចូលចិត្តញ៉ាំបន្លែអីបងប្អូនដាក់តាមនឹងទៅតាមការចូលចិត្តទេហើយដោយសារខ្ញុំមានតែបន្លែប៉ុន្មានមុខខ្ញុំក៏ដាក់តាមនឹងដែរទៅមានល្ពៅមានការ៉ុតអីចឹងណាបងប្អូនសិតតែជាបន្លែដែលមានវីតាមីនហើយជាពិសេសខ្ញុំចូលចិត្តត្រួយកញ្ឆែតហើយនឹងផ្សិតច្បើងហើយនឹងផ្សិតផ្លើមអន់ចាផ្សិតផ្លើមអន់ចង់ផ្លេចរួចហើយយើងចិត្តវាឲ្យស្ដើងស្ដើងផ្សិតផ្លើមអន់ណាបងប្អូនបន្លែទាំងអស់ហ្នឹងគាត់តែយើងដាក់តម្រៀបវាដូចដែលខ្ញុំបានបង្ហាញបងប្អូនក្នុងវីដេអូនឹងចឹងសម្រាប់បន្លែណាដែលក្រឆ្អិនក្រផុយយើងដាក់ទៅមុនទៅបន្លែណាដែលឆាប់ឆ្អិនវាឆាប់ផុយយើងចាំដាក់ពេលក្រោយបងប្អូនបន្ទាប់ពីខ្ញុំដាក់ចំហុយត្រីចោលហើយខ្ញុំយកម្ទេសហើយនឹងខ្ទឹមមកលីងសម្រាប់ទុកធ្វើទឹកជ្រលក់ហើយទឹកជ្រលក់បងប្អូនធ្វើម្ទេសដូចខ្ញុំអញ្ចឹងវាអត់សូវហឹរទេវាមានរសជាតិឆ្ងាញ់មួយបែបដែរអញ្ចឹងណាហើយរបៀបក្នុងការលីងដើម្បីឲ្យវាឆាប់ឆ្អិនអត់មានអីពិបាកទេបងប្អូនមុននឹងយើងលីងវាយើងត្រូវដាក់ស្ងោរវាឲ្យខាស់ទឹកនឹងសិនចាំយើងឲ្យធ្វើការរំលីងវាប៉ុន្តែបើបងប្អូនចង់អាំងក៏បានដែរដោយសារខ្ញុំអត់មានចក្រានអាំងអញ្ចឹងខ្ញុំលីងបែបហ្នឹងទៅហើយលីងបែបហ្នឹងគឺវាឆ្អិនល្អផងដោយសារម្ទេសហ្នឹងវាធំខ្ញុំខ្លាចបុកទៅវាអត់បានបែកល្អខ្ញុំយកកត្រៃកាត់វាមុនសិនរួចហើយបានខ្ញុំដាក់គ្រឿងផ្សំរសជាតិមានដូចជាស្ករហើយនិងប៊ីចេងហើយក៏បុកបុកវាឲ្យល្អិតជាមួយនឹងម្ទេសខ្ទឹមនិងទាំងអស់ជាងតើហើយអត់តន់ហើយណាបងប្អូនទាំងអស់គ្នាខ្ញុំមានគ្រឿងផ្សំរសជាតិផ្សេងទៀតមានដូចជាក្រូចឆ្មាហើយនឹងទឹកប្រហុកទឹកប្រហុកហ្នឹងខ្ញុំប្រើទឹកប្រហុកដបរបស់ថៃបងប្អូនទាំងអស់គ្នាបងប្អូនចង់ប្រើប្រហុកជើងធម្មតាក៏បានគឺទៅតាមការចូលចិត្តហើយប្រហុកធម្មតាបងប្អូនមិនចង់ធ្វើទឹកជ្រលក់បែបនេះឲ្យឆ្ងាញ់បងប្អូនគួរតែចិញ្ច្រាំវាឲ្យល្អិតហើយយកវាទៅអាំងជាមួយសិនដើម្បីឲ្យវាមានក្លិនឈ្ងុយនេះបងប្អូនទាំងអស់គ្នាទឹកជ្រលក់ត្រីចំហុយបន្លែរបស់យើងបានធ្វើរួចរាល់ហើយមកទៅទំនងគួរចង់ញ៉ាំមែនទែនបងប្អូនទាំងអស់គ្នាញឹមនិយាយមែនណារសជាតិវាគឺឆ្ងាញ់ខ្លាំងមែនទែនបន្ទាប់ពីបងប្អូនបានមើលវីដេអូនេះហើយសង្ឃឹមថាបងប្អូននឹងធ្វើញ៉ាំទាំងអស់គ្នាព្រោះរសជាតិវាគឺឆ្ងាញ់ខ្លាំងមែនទែនហើយមកហូបមួយមុខក្នុងថ្ងៃនេះវាសម្បូរទៅដោយបន្លែលក់ហើយនឹងវីតាមីនច្រើនច្រើនមែនទែនហើយក៏វាល្អសម្រាប់សុខភាពយើងផងដែរជាពិសេសត្រីហើយមានបន្លែច្រើនទៀតអូបងប្អូនបន្លែមិនមុខដែលខ្ញុំដាក់ក្រោយគេហ្នឹងខ្ញុំអត់សូវចូលចិត្តឲ្យវាឆ្អិនខ្លាំងពេកទេនៅពេលដែលត្រីនឹងឆ្អិនខ្ញុំគ្រាន់តែដាក់វាចូលទៅហើយខ្ញុំធ្វើការគ្របវាតែ1នាទីមកជាការស្រាច់ត្រីចំហុយជាមួយនឹងបន្លែឆ្អិនហើយមើលទៅទំនងគួរឲ្យចង់ញ៉ាំមែនទែនជាពិសេសគឺអាកញ្ឆែតនឹងតែម្ដងគឺខ្ញុំចូលចិត្តដែរបងប្អូនអើយគឺខ្ញុំញ៉ាំផ្ទាល់ពីជាមួយនឹងសាច់ត្រីតែបើបងប្អូនធ្វើញ៉ាំបងប្អូនអត់ចាំបាច់ចកឹះឡាប់រីអីដូចខ្ញុំទេដៃដៃទៅឆ្ងាញ់ជាងគាត់តែយើងយកបន្លែណាដែលយើងចូលចិត្តនឹងយើងផ្ទាប់ជាមួយនឹងបន្លែនឹងទៅរួចហើយក៏យើងជ្រលក់ជាមួយនឹងទឹកជ្រលក់នឹងទៅគឺឆ្ងាញ់ហើយបងប្អូនអើយអត់ចាំក្បាច់ក្បោចកឹះផងឡាប់រីផងដូចខ្ញុំញ៉ាំមិនសូវជាឆ្ងាញ់ប្រហែលទេចាហើយក៏សូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូមួយនេះពីដើមដល់ចប់អរគុណជម្រាបលាជួបគ្នាក្នុងវីដេអូក្រោយៗទៀត